សូមចូលរួមរំលែកទុកផងប្អូនប្រុសឆេងប្រសិទ្ធនិងក្រុមគ្រួសារកំពុងតែជួបទុកធំព្រោះថ្ងៃសមាជិកគ្រួសារម្នាក់បានទទួលមរណភាពហើយត្រូវជាឆ្នែលស្ដេចអាប់របស់យើងខ្ញុំនឹងធ្វើការលំអិតប្រមេនីភ្នំពេញប្រិមិត្តច្បាស់ជាបានស្គាល់រួចមកហើយថាអតីតបេក្ខភាពការប្រឡងចម្រៀងកុមារលំដាប់ពិភពលោកគឺ The Boy Kid រដូវកាលទី 2ប្អូនប្រុសឆេងប្រសិទ្ធកាន់តែទទួលបាននៅប្រជាប្រិយភាពយ៉ាងខ្លាំងពីបណ្ដាអ្នកគ្រប់គ
pong dino. Just like the knong pill, nipong dive on pro chain process. Ban compong that you took cheat on gun, one topi, look there, rubber clone, ban to tool more than a peep. Copper tie, on pro, one ban with jet tit hat. Look there, rubber clone, to tool more than a peep, pro time will head away. Process cron time on hard peep, rubber look there, moose and luck high, chop mock him away, nung sad, more clear. Bite nit hat, rip, grand pair. Cron the ban curing, bite nip plim, ban put out my hatchun, nung net control about process. បានចូលរួមរំលែកទុកនិងសំដែងអារម្មណ៍សោកសៅយ៉ាងខ្លាំងទៅកាន់ប្រសិទ្ធនិងក្រុមគ្រួសារដែលកំពុងតែជួបទុកដោយសារតែបាត់បង់សមាជិកគ្រួសារដ៏ល្អបែបនេះបាទយើងឃើញថានេះគឺជាទុកសោកមួយដែលប្រសិទ្ធបានជួបហើយក៏ជារឿងមួយដែលមនុស្សម្នាយើងមិនចង់ជួបដែរប៉ុន្តែនេះគឺជាច្បាប់ធម្មជាតិដែលបានចែងមកហើយថាមនុស្សតកើតឡើងគឺមានកើតមានចាស់ឈឺស្លាប់បាទកើតចាស់ឈឺស្លាប់នោះ ដែលប្រពុតសំដែងបានថាមនុស្សកើតមកហើយតែងនឹងលេចាទៅវិញនេះហើយគឺជាច្បាប់ធម្មជាតិដែលធម្មជាតិបានចែងមកមិនអាចប្រកែកបានទេបានជើងព័ត៌មានដែលខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់ដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និង Subscribe លើ Channel ស្តេណាប្របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា